បាទសួស្តីអរប្រូអញ្ជើញបងប្អូនគ្នាដែលកំពុងតែតន្ទឹងរង់ចាំនៅការតេញម៉ូតូដែលមានតម្លៃធូរថ្លៃជាងទីផ្សារបាទបាទថ្ងៃនេះគឺហាងម៉ូតូខ្ញុំបាននាំជូនម៉ូតូ3គ្រឿងខ្ញុំមកជួបបងប្អូនបាទហើយម៉ូតូទី1នេះគឺជាប្រភេទម៉ូតូដែលកំពុងតែពេញនិយមសម្រាប់បងប្អូនយើងក្នុងការប្រើប្រាស់ទូទៅក៏ដូចជាបងប្អូនយើងយុវវ័យដែលជាមានវ័យស្ទៀវក៏ចុះចិត្តនៅប្រភេទម៉ូតូទាំងនេះផងដែរបាទបាទហើយចំពោះម៉ូតូនេះគឺមានតម្លៃនៅខាងមុខអេក្រង់ហើយនឹងម៉ាកសេរីគឺនៅលើការរៀបរាប់ខាងក្រោមវីដេអូហើយចំពោះការតាក់ទងទិញទៅការម៉ូតូនេះគឺនៅនឹងឯលេខទូរស័ព្ទនៅខាងក្រោមវីដេអូឬក៏ Facebook Page ដែរនៅពេលបញ្ចប់វីដេអូហ្នឹងគឺវាលោតចេញមកបាទបាទហើយបើសិនជាបងប្អូនចូលចិត្តនៅវីដេអូរបស់ខ្ញុំបាទសូមបងប្អូនជួយចុច Like និង Comment ម្នាក់មួយនៅមតិរិះគន់ដើម្បីស្ថាបនាបាទបាទហើយបើសិនជាបងប្អូនចង់ទទួលបាននៅវីដេអូតម្លៃម៉ូតូទូថ្លៃជាងទីផ្សារពីហាងខ្ញុំបាទទៀតគឺសូមបងប្អូនចុច Subscribe និងដាក់រូបគណ្ដឹងម្នាក់មួយបាទហើយចុងក្រោយក៏សូមអរគុណដល់បងប្អូនដែលបានចុច Like និង Comment និងជាពិសេសបងប្អូនដែលបាន Subscribe និងទាំងអស់គ្នាផងដែរបាទហើយសូមជូនពរឲ្យបងប្អូនរស់សេរីមានបានទាំងអស់គ្នាបាទសូមអរគុណច្រើនសូមគោរពលាជួបគ្នាវីដេអូក្រោយៗទៀតបាទ